ម៉ាស៊ីតា350ដល់ពេលព្រឹកកាត់បន្ថយជាតិអាស៊ីតក្នុងក្រពះទឹកបរិសុទ្ធគុណភាពស្តង់ដារជប៉ុនម៉ាស៊ីតាម៉ាស៊ីតាពិភពលោកបៃតងទំនាក់ទំនងចែកចាយផ្ដាច់មុខទូរស័ព្ទ0978249 82